អាសូមស្វាគមន៍ប្រិមិត្តជនជាតិជាទីនិកលិកទីមេត្រីខ្ញុំកណាសូមនមស្ការសួស្ដីគុំមធារៈស្ការៈគ្រប់ព្រះអង្គក្នុងក្រុមហើយនេះខ្ញុំកណាខ្ញុំបានមានកិត្តិយសបានមកដល់ពុទ្ធស្ថានបុរាណមួយកន្លែងហើយនៅថ្ងៃមែនតើបាទទីជនបត់ចុងកាត់បត់ញោកបាទគឺនៅទីកន្លែង ស្ថិតនៅភូមិតពាំងស្វាយឃុំស្វាយលើស្រុកស្វាយលើខេត្តសំរាបប្រទេសកម្ពុជាបាទបាទសូមណែនាំនិងនិមន្តអញ្ជើញទស្សនានិងសិក្សាអំពីបរិស្ថាននៅក្នុងខាងរបស់ខ្ញុំបាទនេះគឺមានឈ្មោះថាប្រាសាទត្រាងបាទប្រាសាទត្រាងនេះគឺបន្តទៀតខ្ញុំបាទនឹងប្រារព្ធអំពីសិល្បៈនៃប្រាសាទនេះថាតែប្រាសាទនេះកសាងនៅសតវត្សរ៍ទី ក្នុងរជ្ជកាលព្រះមហាក្សត្រអង្គណាសូមនិមន្តនិងអញ្ជើញទស្សនាតាមដាននៅ YouTube ខ្ញុំបាទឈ្មោះកម្ពុជាមេរ៉ានិងមកដកខ្មែរបាទប្រកាសទៅបាទសូមអញ្ជើញបាទចាទីតាំងបាទសូមគ្រប់អញ្ជើញទស្សនាបន្តនៅបាទប្រភេទនៃប្រាសាទបាទតំបៀងត្រាងឬប្រាសាទត្រាងបាទដែលយើងនៅឃើញមានសេសសល់នៅថ្មជាច្រើនបាទ នេះគឺជាថ្មបាយក្រៀមដែលតំណងពីដើមដំបូងប្រហែលជាខឿនបាទប្រហែលជាខឿនឬក៏គ្រឹះនៃប្រាសាទត្រាងឬប្រាសាទតំបៀងត្រាងតែម្ដង បាទទៅបានដាក់ទម្រាបមកខាងក្រៅ បាទតាមពិតទៅអឺថ្មទាំងអស់នេះគួរតែត្រូវបានប្រមូលទុកមួយកណ្ដប់ដើម្បីដាក់ជារិទ្ធិសម្គាល់ក្នុងការថែរក្សាបាទនៅពុទ្ធស្ថានសាដៃដូនតារបស់ពុទ្ធបរិសដូនតាយើងដែលបានបន្សល់ទុកមក ឥឡូវយើងបានឃើញនៅអក្សរសិល្ប៍ពេជ្រដ៏ស្រស់ស្អាតបាទទស្សនីយភាពនេះគឺជាប្រអប់ទ្វារនៃប្រាសាទត្រាងឬក៏ត្រពាំងត្រាងដែលបាននៅសេសសល់តែប្រអប់ទ្វារតែប៉ុណ្ណឹងបាទ បាទនេះគឺជាក្បាច់ផ្តែរដ៏ស្រស់ស្អាតដែលស្ថិតនៅក្នុងរចនាបថឃ្លាំងបាទសូមអរគុណអរព្រគុណដល់ការតាមដានទស្សនានៅវីដេអូឃ្លីបដែលខ្ញុំបានបានផ្តល់ទីផ្ទាល់នៃប្រាសាទ
ទៅទៀងស្វាយឃុំស្វាយលើស្រុកស្វាយលើខេត្តសំរិយប្រទេសកម្ពុជាខ្ញុំបាទសូមខ្ញុំញាតមិត្តបងប្អូនទីពេញនោះទស្សនានៅវីដេអូឃ្លីបនេះហើយសូមជួយមើលសាប់ស្ក្រាបយូធូបខ្ញុំបាទឈ្មោះកម្ពុជាមេរ៉ានិងមរតកខ្មែរផងដែរដើម្បីលើកទឹកចិត្តនិងគាំទ្រក្នុងការខ្ញុំបាទមកទស្សនាសាសនាដើម្បីចែករំលែកតបងប្អូនបាទសូមអញ្ជើញទស្សនាបន្តនៅព្រឹត្តិការណ៍បានកសាងថ្មីនៅក្នុងប្រាសាទនេះតែម្ដងបាទបងប្អូនបាទសាកម
បាទសូមអរគុណនិងអរគុណនឹងការទស្សនាតាមដាននៅវីដេអូឃ្លីបនេះបាទសូមបាទសង្ឃឹមមុតមុំពីកម្មតោយើងខ្ញុំបាទ